បាទជំរាបសួរយើងជួបគ្នាទៀតហើយថ្ងៃនេះខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងសារៈសំខាន់នៅក្នុងការថតវីដេអូដែលពាក់ព័ន្ធជាមួយនឹងការចាប់យកសំឡេងជាទូទៅនៅក្នុងការថតការបង្ហាញពីទេសភាពឬក៏យើងដែលថតបង្ហាញពីទីតាំងកន្លែងណាមួយដែលមិនចាំបាច់ក្នុងការយកសំឡេងទេអញ្ចឹងវាមិនសូវជាបញ្ហាទេជាមួយនឹងការប្រើ internal microphone ឬក៏មិនចាំបាច់ប្រើ microphone ក៏បានប៉ុន្តែនៅក្នុងការថតមួយចំនួនការថតវីដេអូមួយចំនួនការចាប់យកសំឡេងនឹងជារឿងដែលសំខាន់ឧទាហរណ៍ជាការថតបែបសម្ភាសន៍ដែលទាមទារឲ្យយើងយកសំឡេងអ្នកដែលយើងថតនឹងឲ្យបានច្បាស់លាស់ការថតនៃការប្រជុំអីផ្សេងៗឬក៏ការថតជាលក្ខណៈការ live បែបសារព័ត៌មានឬក៏ការ live លក់ផលិតផលអីផ្សេងៗហ្នឹងអញ្ចឹងការដែលចាប់យកសំឡេងគឺជារឿងដែលសំខាន់យើងអាចប្រើ internal microphone របស់កាមេរ៉ាឬក៏យើងប្រើ external directional microphone នៅលើកាមេរ៉ាដើម្បីចាប់យកសំឡេងក៏បានដែរប៉ុន្តែក្នុងករណីហ្នឹងគឺតួអង្គដែលយើងនិយាយហើយជាមួយនឹងកាមេរ៉ា microphone ដែលយើងភ្ជាប់ហ្នឹងគឺអាចឆ្ងាយពីគ្នាទេបើកាលណាឆ្ងាយពីគ្នាអត់អាចបញ្ជូនសំឡេងបានច្បាស់ល្អទេគឺវាតែងតែភ្ជាប់ទៅជាមួយនឹងសំឡេងរំខានផ្សេងៗមួយចំនួនអញ្ចឹងទាមទារឲ្យយើងប្រើឧបករណ៍ wireless microphone ព្រោះ wireless microphone ដូចដែលយើងកំពុងតែមើលនេះគឺខ្ញុំបំពាក់ជាមួយនឹង wireless microphone ហើយជាមួយនឹងប្រព័ន្ធទទួលសំឡេងនៅជាមួយនឹងកាមេរ៉ាហើយកាមេរ៉ាគឺខ្ញុំអាចដាក់ឆ្ងាយពីខ្ញុំបានព្រោះមិនទាមទារឲ្យជិតគ្នាទេព្រោះដោយសារយើងប្រើជាលក្ខណៈប្រព័ន្ធ wireless microphone បែបនេះរួចទៅហើយអញ្ចឹងការប្រើប្រាស់ប្រព័ន្ធ wireless microphone បែបនេះគឺវាជួយបានច្រើនហើយវាអាចកាត់បន្ថយនៅសំឡេងរំខានដោយការប្រើប្រាស់ឧបករណ៍ផ្សេងៗជំនួយការថតសំឡេងរបស់យើងឧទាហរណ៍ដូចនៅក្នុងផលិតផលដែលខ្ញុំកំពុងតែថតនេះគឺខ្ញុំប្រើជាមួយនឹងផលិតផល wireless microphone របស់ Hollyland package នៅក្នុង set នេះគឺមកជាមួយនឹង microphone ឬក៏ TX នឹងចំនួន2ហើយជាមួយនឹង RX ចំនួន1ប្រព័ន្ធទទួលសំឡេងដែលយើងភ្ជាប់ជាមួយនឹងកាមេរ៉ាហើយក៏មានប្រអប់មកជាមួយដែរក្នុងប្រអប់នេះគឺយើងអាចប្រើវាដើម្បីផ្ទុករក្សាថែរក្សា microphone របស់យើងហើយក៏ដូចគ្នាជាមួយនឹងការ charge ដែរប្រអប់នេះគឺមានកម្លាំងថ្មនៅក្នុងនឹង 3500 mAh ដែលអាច charge ប្រព័ន្ធ microphone របស់យើងទាំង set តែម្ដងអាចបានពី2ទៅ3ដងតាមការប្រើប្រាស់របស់យើងបាទប្រអប់នេះគឺ charge ជាមួយនឹង USB Type C បាទ USB Type C ហើយនៅពេលដែលយើងគ្រាន់តែដាក់ microphone របស់យើងចូលគឺវា pair ចូលគ្នាតែម្ដងបើសិនជាយើងដាក់មួយគឺវា pair ជាមួយនឹងmicrophone តែមួយឬក៏យើងប្រើ2គឺវា pair ជាមួយនឹង microphone ទាំងពីរហើយស្របពេលគ្នានឹងគឺវា charge ចូលទៅក្នុង microphone យើងតែម្ដងបាទហើយក្នុង package ផលិតផលហ្នឹងផលិតផលទាំងមូលហ្នឹងគឺក៏ភ្ជាប់មកជាមួយនឹង windshield អញ្ចឹងអានេះគឺជាឧបករណ៍ដើម្បីកាត់សំឡេងខ្យល់ក្នុងករណីដែលកន្លែងដែលយើងថតហ្នឹងមានខ្យល់មានអីអញ្ចឹងគឺវាអាចជួយកាត់បន្ថយសំឡេងខ្យល់ហ្នឹងជារឿងមួយហើយមួយទៀតគឺក៏ភ្ជាប់មកជាមួយនឹងប្រព័ន្ធ mic ខ្សែបែបនេះអញ្ចឹងយើងអាចភ្ជាប់វាអញ្ចឹងយើងលាក់ microphone នេះបានដោយយើងគ្រាន់តែភ្ជាប់ប៉ុណ្ណេះអញ្ចឹងការប្រើប្រាស់បែបនេះវាជួយបត់បែននៅក្នុងការថតរបស់យើងហ្នឹងបានល្អលក្ខណៈពិសេសនៅក្នុងផលិតផលនេះគឺមានដូចជាសំខាន់តែម្ដងគឺដោយសារនៅក្នុងប្រព័ន្ធ microphone ដទៃអត់មានចំណុចហ្នឹងទេអញ្ចឹងខ្ញុំលើកយកពីចំណុចសំខាន់នេះមួយគឺនៅក្នុងប្រព័ន្ធ microphone នេះគឺយើងអាច set បានក្នុងការបញ្ជូនសលេងហ្នឹង3 mode ផ្សេងគ្នា mode ទី1គឺ mono mode មានន័យថាបើសិនជាយើងប្រើ microphone ទាំងពីរជាលក្ខណៈនៃការនិយាយ2នាក់អីចឹងគឺសំឡេងទាំងពីរ microphone ហ្នឹងបញ្ចូលគ្នាទៅតែក្នុងមួយ track ទេអញ្ចឹងគឺយើងអត់អាចផ្ដាច់ចេញពីគ្នាបានទេអញ្ចឹងអាហ្នឹងគឺ mono mode សម្រាប់ឯ mode ទី2គឺ stereo mode គឺមានន័យថានៅពេលដែលយើងប្រើ microphone 2សម្រាប់មនុស្ស2នាក់សំឡេងមួយគឺចូលទៅមួយ track សំឡេងមួយទៀតគឺចូលទៅក្នុងមួយ track ទៀតអញ្ចឹងមានន័យថាសំឡេង record ទៅទាំងពីរប៉ុន្តែយើងអាចផ្ដាច់ចេញពីគ្នាបានមានន័យថាម្នាក់និយាយផ្សេងគឺឮដោយឡែកម្នាក់និយាយផ្សេងគឺឮដោយឡែកយើងអាចផ្ដាច់ពីគ្នាឬក៏យើងអាចបញ្ចូលគ្នាក៏បានដែរបាទហ្នឹងក្នុងករណី stereo mode ហើយ mode ទី3ដែលជា mode ដែលសំខាន់មួយទៀតដែរនៅក្នុងប្រព័ន្ធ microphone នេះគឺការប្រើ safety track នៅក្នុង safety track mode នោះគឺមានន័យថាបើសិនជាយើងប្រើ microphone 1ក៏ដោយ2ក៏ដោយវានឹងបញ្ជូនសំឡេងទាំងពីរនឹងចូលតែមួយ track ទេហើយបញ្ជូនទៅក្នុងកាមេរ៉ាឬក៏បញ្ជូនទៅប្រព័ន្ធ record សំឡេងរបស់យើងនឹងទៅជា2 track ដែល track ទី1អ្វីដែលយើងសេរីសំឡេងហ្នឹងគឺវាចូលទៅក្នុងកាមេរ៉ាយើងហើយប៉ុន្តែ track ទី2គឺវា record នៅក្នុងលក្ខខណ្ឌកាត់បន្ថយសំឡេងរហូតដល់ដក6 dB អញ្ចឹងយើងអាច
ជួបករណីមួយចំនួនដែលយើងពេលដែលយើង record សំឡេងទៅសំឡេងវាលឺខ្លាំងពេកអញ្ចឹងនៅពេលដែលវាលឺខ្លាំងពេកវាអាចបែកសំឡេងឬក៏រៀងរ៉ែសំឡេងនឹងបន្តិចអញ្ចឹងយើងអាចជ្រើសរើសយកអា track ទី2ដែលវាជួយកាត់បន្ថយសំឡេងហ្នឹងអញ្ចឹងសំឡេងរបស់យើងវាមានលក្ខណៈល្អប្រសើរជាងអញ្ចឹងអានេះគឺជា mode ទី3នៅក្នុងការប្រើប្រាស់ safety track គឺមានតែនៅក្នុងប្រព័ន្ធ microphone Hollyland នេះទេព្រោះនៅពេលដែលថតគឺយើងថតម្ដងប៉ុន្តែ2 track ដែលមួយគឺសំឡេងពេញមួយគឺសំឡេងកាត់បន្ថយក្នុងករណីដែលយើងសេរីទៅវាអាចថាជ្រុលក្នុងករណីដែលយើងសេរីទៅលើសសំឡេងតែប៉ុណ្្នឹងឯងបាទហ្នឹងគឺជារឿងទី1ទី2សម្រាប់ប្រព័ន្ធ microphone នេះគឺយើងអាចសេរីកម្លាំងសំឡេងនៅលើ receiver របស់យើងឬក៏ RX នឹងបានដោយម៉ៃទាំងពីរក្នុងករណីមួយចំនួនដែលថាជាទូទៅការដែលយើងថតមនុស្សម្នាក់អាចថានិយាយខ្លាំងជាងមនុស្សម្នាក់ទៀតអញ្ចឹងយើងអាចសេរីសំឡេងពី microphone មួយទៅ microphone មួយហ្នឹងឲ្យខ្លាំងឬក៏ខ្សោយជាងគ្នាបានដោយមិនចាំបាច់សេរីម្ដងឲ្យវាស្មើគ្នាទេគឺដូចដែលខ្ញុំបានបញ្ជាក់មកអញ្ចឹងដោយសារសំឡេងនៃការនិយាយយើងការអត់ស្មើគ្នាទេអញ្ចឹងទាមទារឲ្យយើងសេរីសំឡេងម៉ៃហ្នឹងក៏មិនស្មើគ្នាដែរបាទអញ្ចឹងសម្រាប់ model នេះគឺយើងអាចសេរីទាំងពីរម៉ៃហ្នឹងតាមអ្វីដែលយើងចង់បានតែម្ដងបាទហ្នឹងគឺជាចំណុចមួយដែលសំខាន់ផងដែរសម្រាប់ផលិតផលមួយនេះយើងអាចមើលនៅក្នុង LCD ហ្នឹងគឺវាមានភាពងាយស្រួលនៅក្នុងការមើលពីកម្រិតសំឡេងមើលពីកម្លាំងថ្មឬក៏យើងចង់បិទ microphone មួយណាក៏ដោយដែលយើងប្រើ mute button អញ្ចឹងយើងចុចទៅលើ button មួយណាម៉ៃមួយណាវានឹងបិទទៅលើ RX របស់យើងហើយនៅក្នុងប្រព័ន្ធ microphone ឬក៏ប្រព័ន្ធចាប់សំឡេងនេះក៏មាន button mute ដែរក៏យើងអាចបិទសំឡេងបានដែរអាចបិទសំឡេងពីម៉ៃនេះតែម្ដងក្នុងករណីដែលម្នាក់និយាយឬក៏ម្នាក់ទៀតមិនទាន់និយាយឬក៏គាត់នៅក្រៅប្លង់វីដេអូនៅឡើយគឺគាត់អាច mute បានបាទអញ្ចឹងនេះគឺជាចំណុចសំខាន់ខ្លះៗដែលមាននៅក្នុងប្រព័ន្ធ microphone នេះសង្ឃឹមថាអ្វីដែលបានប្រាប់មិញគឺអាចជួយឲ្យយើងជ្រើសរើស microphone មួយដែលល្អសម្រាប់ការថតវីដេអូរបស់យើងអញ្ចឹងកុំភ្លេច like ហើយនិង subscribe ទៅក្នុង channel មួយនេះផងហើយយើងនឹងជួបគ្នានៅពេលក្រោយបាទ peace